ពលរដ្ឋក្នុងស្រុកបានប្រមូលផ្ដុំគ្នាដើម្បីបង្កើតជាកម្លាំងចម្រុះជាច្រើនអ្នកដោះក្របបែកមួយគ្រាប់ដែលអ្នកបោះសំរាមប្រទះឃើញនៅក្បែរនឹងនាការពីរ មានការភ្ញាក់ផ្អើលទាំងព្រឹកខណៈស្ត្រីអ្នកបោះសម្អាតម្នាក់បានប្រទះឃើញក្របបែកមួយគ្រាប់នៅលើសួនច្បារក្បែរនឹងនាការពីរក៏ប្រញាប់រាយការណ៍ដល់កម្លាំងជំនាញចម្រុះជាច្រើនអ្នករួមទាំងមានកម្លាំងជំនាញខាងដោះមីនចុះមកឃុំព័ទ្ធទីតាំងកើតហេតុនិងធ្វើការដោះក៏ដូចជាបំផ្ទុះក្របបែកនេះចេញផងដែរហេតុការណ៍នេះបានកើតឡើងតាំងពីវេលាម៉ោង 6 ថ្ងៃទី15ខែធ្នូឆ្នាំ2026ក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញរហូតមកទល់នឹងម៉ោង 7:10ព្រឹកទើបបញ្ចប់ប្រនបត្តិការនេះដោយមានការដឹកនាំបញ្ជាកងកម្លាំងដោយផ្ទាល់ពីសំណាក់ឯកឧត្តមឃុងស្រីអភិបាលរាជធានីភ្នំពេញចុះមកដល់ទីតាំងកើតហេតុដោយផ្ទាល់ក្នុងនោះបើតាមសម្ដីរបស់អ៊ំស្រីជាអ្នកបោះសម្អាតនិងជាអ្នកដែលប្រទះឃើញផ្ទាល់បានឲ្យដឹងថាមុនពេលកើតហេតុគាត់បានបោះសំរាមដោយសពដ
đòn xôm mà chạy thả tụ bay chia giang nà không hạt cá nít miên nà nà mà nè miên rô bù rư cụ thân nà à vay nụ tê khả nạ xa mặt tạ kê chùm niên cầm bông xa chìa tam chùm niên xa vay rô chôn lô mực đài dô cọp bay một đạ nơi tròn nít dô một chạy ca tạm cho bạp Bro vida tức spring thông mà chết miên xa thiện rai bị thông mà chết chùm nùi đò sọc hiếp nâng trợ bán tư squat tổng đá ẩn trại chết ISO pram buồn bọn mũi bị bọn đập rắm ISO mà phải bị bọn đập rắm bấy hà giáp nâng chi âm phì Bro vida tức spring sọc hiếp